ឲ្យយើងទាំងពីរ have fun ឲ្យសុំគំប្រកាន់តែមកមានគេទន្ទឹមនឹងការមមាញឹកខាងផ្នែកចម្រៀងនិងសម្ដែងលោកសាយបានធ្វើឲ្យអ្នកគាំទ្រមានការពេញចិត្តយ៉ាងខ្លាំងនៅក្នុងការបង្ហាញវត្តមានរបស់លោកក្នុងនាមជាកីឡាករផ្នែក basketball ក្នុងការប្រកួតកីឡាជាតិលើកទី2តំណាងឲ្យខេត្តរតនគិរីនៅក្នុងការប្រកួតនេះលោកបាននិយាយថានេះមិនមែនជាលើកទី1ទេដែលលោកបានចូលរួមប្រកួតកីឡា basketball នេះព្រោះលោកក៏ធ្លាប់ជាកីឡាករពីរៀននៅខេត្តរតនគិរីហើយមូលហេតុដែលធ្វើឲ្យលោកវិលត្រឡប់និងចូលរួមប្រកួតសាជាថ្មីនៅក្នុងកម្មវិធីកីឡាជាតិលើកទី2នេះក៏ព្រោះតែលោកចង់ជាចំណែកមួយនៅក្នុងការលើកស្ទួយវិស័យកីឡារបស់ប្រទេសកម្ពុជាសូមបញ្ជាក់ថាក្រៅពីមានការគាំទ្រកាន់តែខ្លាំងទៅលើវិស័យចម្រៀងលោកសាយម្ចាស់បតកែវភ្នែកនេះហាក់ដូចជាមានសន្ទុះកាន់តែខ្លាំងទៅលើការសម្ដែងខ្សែភាពយន្តជាច្រើននេះពេលថ្មីៗនេះលោកបានខ្លាយទៅជាតួឯកនៅក្នុងរឿងបាត់ដៃខ្មៅដែលនឹងដាក់បញ្ចាំងក្នុងពេលឆាប់ៗនេះអាយ៉ាវាសម្រាប់ធ្វើមេក្រុមគេស្បែកតែពូម៉ាក៏ឲ្យបាច់ធ្វើដែរ